សូមស្វាគមន៍ចំពោះការមកកាន់មេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះយើងនឹងសិក្សាតងជាមួយនឹង Symmetry Constraint អញ្ចឹងខ្ញុំចូលទៅបង្កើតរង្វង់ click លើ sketch ហើយខ្ញុំ click លើ cycle ហើយខ្ញុំ click move មកចេញក្រៅ click វាមួយហើយមួយទៀតខ្ញុំបង្កើតមួយទៀតអូខេហើយខ្ញុំបង្កើតបន្ទាត់មួយ click ទៅលើ line ខ្ញុំការបន្ទាត់មួយនៅចន្លោះរង្វង់ទាំងពីរហ្នឹងហើយបន្តទៅទៀតខ្ញុំ click close យើង select យករង្វង់ទាំងពីរហ្នឹងយើង click select ទៅលើរង្វង់ទី1ចុច shift click ទៅលើរង្វង់ទី2បន្តមកទៀតយើងចូលទៅកន្លែង more click លើ more មកយើងយកពាក្យថា symmetry នេះមានន័យថាគឺជា constraint មួយឲ្យធាតុពីរហ្នឹងគឺវាឆ្លោះគ្នាធៀបជាមួយនឹង axis មួយអញ្ចឹងយើង click លើវាមកហើយនៅពេលដែលយើង click select លើវាយើងត្រូវចុច select ទៅលើ axis អញ្ចឹងយើង click អានេះមកនេះជា axis ពេលដែលយើង click យើងឃើញថារង្វង់ទាំងពីរហ្នឹងគឺវាចាប់ផ្ដើមឆ្លោះគ្នាអញ្ចឹងយើងប្រៀបដូចកញ្ចក់អញ្ចឹងនេះដូចកញ្ចក់អញ្ចឹងបើសិនបើចម្ងាយមនុស្សចេញពីកញ្ចក់ប៉ុណ្ណារូបភាពគឺនៅប៉ុណ្ណឹងដែរអញ្ចឹងគឺវា symmetry មួយគ្នាមានន័យថាវាឆ្លោះគ្នាឥឡូវឧទាហរណ៍ខ្ញុំ select ទៅលើរង្វង់ហើយខ្ញុំចាប់ផ្ដើម resize វាតូចអញ្ចឹងមកជារៀងទៀតគឺវាតូចតាមដែរវាសាយដោយសារវា symmetry មួយគ្នាមានន័យថាវាឆ្លោះគ្នាអូខេឥឡូវខ្ញុំចុច close ហើយខ្ញុំចុច control A ហើយចុច delete នៅលើ keyboard ខ្ញុំបង្កើត object មួយទៀតឥឡូវខ្ញុំបង្កើតជាចតុកោណកែងហើយខ្ញុំ click កន្លែង origin នេះ move មករបស់ចេញក្រៅហើយបន្តមកខ្ញុំបង្កើតកត់2កត់ទី1អូខេហើយចុច backspace ដើម្បីផ្ដាច់វាហើយខ្ញុំបង្កើតកត់មួយទៀតអូខេ double click មកដើម្បីផ្ដាច់វាអញ្ចឹងខ្ញុំចង់ឲ្យកត់ពីរនេះគឺវា symmetry មួយគ្នាចង់ឲ្យវាឆ្លោះគ្នាធៀបជាមួយជ្រុងមួយចំហៀងនៃចតុកោណកែងនេះអញ្ចឹងខ្ញុំ select យកវាមក click select ទៅលើកត់ទី1ចុច shift click ទៅលើកត់ទី2ហើយយើងចូលទៅ more យើងយកពាក្យថា symmetry click លើវាមកហើយយើង select ជ្រុងដើម្បីឲ្យវាឆ្លោះគ្នាធៀបជាមួយនឹង axis នេះអញ្ចឹងយើង click មកយើងយកជ្រុងនេះធ្វើជា axis click select លើវាមកអញ្ចឹងគឺវាចាប់ដើមឆ្លោះគ្នាអញ្ចឹងទោះបីជាយើងចុចទាញវាយ៉ាងម៉េចក៏វានៅតែឆ្លោះគ្នាដែរយើង move វាគឺវាឆ្លោះគ្នាហើយចុច move នេះចូលក្នុងវិញគឺវាឆ្លោះគ្នាអញ្ចឹងមេរៀននេះយើងសិក្សាតូនជាមួយនឹង symmetry constraint សូមអរគុណសូមជម្រាបលា